លោកក្រោយឲ្យរៀងអញ្ញាធិឲ្យម្ចាស់កណេនៃ Facebook បង្ហោះវីដេអូអាសរលធោលុកវីដេអូនិងសំទុះជាសាធិរណៈម្ចាស់កណេនៃ Facebook មួយឈ្មោះថា Khomyang Online បានបង្ហោះឃ្លីបវីដេអូសម្ដែងមួយដាក់ចំណងជើងថាសុំចូលអង្គុយក្នុងឡានផងបានអត់ស្រីស្អាតសុំនៅថ្ងៃទី24ខែកក្កដាឆ្នាំ2022ក្រោយពីបង្ហោះភ្លាមវីដេអូនោះផ្ទូការរិគុណច្រើនដោយសារការសម្ដែងគ្មានសិលធោបានប៉ះពាល់ដល់តម្លៃស្រីខ្មែរក្លឹមផ្សារវីដេអូនោះ មិនចោតជាបញ្ហាទេព្រោះបានបង្កប់នៅក្នុងសារអប់រំប៉ុន្តែតោះត្រង់ថាការសម្ដែងដែលមើលទៅគឺអសិលធរក្រមការងារពលរដ្ឋមាននឹងប្រតិកម្មរហ័សនៃស្ងងការរដ្ឋាភិបាលរាជធានីភ្នំពេញបន្ទាប់ពីបានឃើញនៅក្នុងវីដេអូនោះបានតេកតងទៅម្ចាស់កណនីហ្វេសប៊ុកខំយ៉ាងអនឡាញប៉ុន្តែម្ចាស់កណនីរូបនោះបានបញ្ជាក់ថាខ្លួនកំពុងតែស្ថិតនៅក្នុងប្រទេសថៃទោះយ៉ាងណាស្ងងការរដ្ឋាភិបាលរាជធានីភ្នំពេញបានប្រាប់ដល់ម្ចាស់កណនីឲ្យលុបវីដេអូនោះចេញ ហើយត្រូវធ្វើវីដេអូសំទោសជាសាធារណៈនៅកំហុសរបស់ខ្លួនដែលត្រូវផុសលើក ணைய នៃ Facebook ដែលមានឈ្មោះដោយខាងលើដូចដដែល ក្រមការងារក៏បានតេតតងទៅម្ចាស់គណនីផងដែរហើយម្ចាស់គណនីក៏បានឯកភាពលុបคลิបវីដេអូនេះចេញថែមទាំងធ្វើវីដេអូสมទោសជាសាធារណៈនៅកំហុសរបស់ខ្លួនហើយបានផុសលើគណនី Facebook របស់ខ្លួនផងដែរនេះគឺជាការបញ្ជាក់របស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដោយចាត់ទុកថាការសម្ដែងនេះគឺជាការសម្ដែងខ្វះការគិតពិចារណាអសិលធម៌ដែលធ្វើឲ្យប៉ះពាល់សេចក្តីថ្លៃថ្នូរនិងតម្លៃរបស់សត្រីខ្មែរ វីដេអូស្ដីពីស្រីម្នាក់ដោះខោត្រនំស្នាសុំបារម្ភម្នាក់អង្គុយក្នុងឡានបានតាក់ទាញអ្នកទស្សនារាប់ម៉ឺនអ្នកចូលទស្សនាហើយក៏មានអ្នកទស្សនាខ្លះបញ្ចេញមតិមិនពេញចិត្តនឹងការសម្ដែងរបស់តួអង្គស្រីដោយអ្នកខ្លះបានរិះគន់ថាដើម្បីចង់បានតែ View អ្នកឡែង និងអ្នកយារបង្កើតវីដេអូដែលធ្វើឲ្យប៉ះពាល់ដល់សង្គមនិងតម្លៃសេត្រីខ្មែរជាដើមមិនមែនមានតែវីដេអូមួយនេះទេជាក់ស្ដែងកាលពីថ្ងៃទី26ខែកក្កដាស្មងការរដ្ឋាភិបាលរាជធានីភ្នំពេញបានក៏ហៅម្ចាស់កណន័យពេក Facebook ឈ្មោះថាការ Official មកអបរំណែនាំធ្វើកិច្ចសន្យានិងសំទុះជាសាធិរណៈនៅកំហុសរបស់ខ្លួនដែលបានផុសឃ្លីបវីដេអូចំណងជើងថាវិបតិសារីនៅលើបណ្ដាញសង្គម Facebook ដោយសម្ដែងនិងនិយាយពាក្យពេចអសិលធម៌អហិភិសកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2022ដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សិលធម៌សង្គមសូមរំលឹកផងដែរថាកាលពីថ្ងៃទី5ខែមេសាឆ្នាំ2022 ក្នុងឡុងមកនេះលោកគ្រូទឿដែលបានធ្វើវីដេអូដែលមានគ្នាពី2ទៅ3នាក់ហុបលីមួកគោជ្រលក់ជាមួយអំ ্বল មទេក៏ត្រូវបានប៉ុស្តិ៍រដ្ឋបាលខុមវិហាសួរខេត្តកណ្ដាលហៅមកអបអរំនិងណែនាំផងដែរពាក់ព័ន្ធទៅនឹងបញ្ហានេះលោកវរៈសនីឯកសានសុកសីហាអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញ បានថ្លែងមកកាន់អង្គភាពសារព័ត៌មាន SBM News តាម Telegram នៅថ្ងៃទី28ខែកក្កដាថាតកតងតំណឹងក្រុមមួយចំនួនដែលតែងតែបង្ហោះវីដេអូតាមបណ្ដាញសង្គម TikTok Facebook ដែលប្រោរប្រាសពាក្យសម្ដីអសិលធម៌អសរោះសមាជិកចំនួនយើងតែងតែធ្វើការកោះហៅពួកគេមកធ្វើកិច្ចសន្យានិងអប់រំណែនាំនេះគឺជាអ្វីដែលយើងអនុវត្តកន្លងមក